សូមជញ្ញៃដំគណិសនាលោកថ្លៃនៃចំណាប់អារម្មណ៍ក្នុងឱកាសបើកកម្មវិធីហើយសូមជម្រាបជូនបងប្អូនដែរថាទៅពេលនេះឯកដំនឹងជម្រាបជូនបងប្អូនអំពីគោលនីតិនិងការទទួលខុសត្រូវរបស់ពលរដ្ឋនៅក្នុងការចូលរួមក្នុងដំណើរការនយោបាយនៅក្នុងសង្គមជាតិបាទសូមជញ្ជនេះជាមតិយោបល់របស់លោកខឹមវាសនាកាលនៅជាតំណាងរាស្ត្រគណៈបកសំរងស៊ីដែលបានចូលរួមក្នុងវេទិកា NDI នៅឆ្នាំ2005ធ្វើនៅស្រុកបាភ្នំខេត្តព្រៃវែងជាបឋមខ្ញុំសូមគោរពអ្នកអង្គម្ចាស់សន្តាសូមគោរពអាយដាមសិនប៉ិនសែនសូមគោរពលោកព្រៀកកុលសូមគោរពលោកអ៊ុនអឿននិងអង្គការដៃគូមានតំណាងគឺលោកគុណប៊ុនរៃខ្ញុំសូមគោរពប្រជាប្រដ្ឋទាំងអស់នៅបាភ្នំនេះថ្ងៃនេះខ្ញុំមានសេចក្តីរីករាយណាស់ចំពោះខ្ញុំគឺថាឲ្យតែមានវេទិកាគឺខ្ញុំរីករាយណាស់ពីព្រោះហេតុអ្វីខ្ញុំយកគោលដៅរៀបសម្រាប់ធ្វើការអភិវឌ្ឍសង្គមសម្រាប់ធ្វើការផ្លាស់ប្ដូរសង្គមសម្រាប់ធ្វើបដិវត្តសង្គមខ្ញុំយល់ថាចំណុចចាប់ផ្ដើមត្រូវតែផ្ដើមចេញពីរៀសមុនគេទាំងអស់គេជួយយើងក៏ព្រោះតែរៀសគេមិនជួយយើងក៏ព្រោះតែរៀសក្រក៏ព្រោះតែរៀសមានក៏ព្រោះតែរៀសតើខ្ញុំនិយាយបែបហ្នឹងហេតុអ្វីយើងប្រជុំគ្នាទាំងអស់គ្នាពីព្រោះដោយសារខ្ញុំយល់ថាចំណុចចាប់ដើមពីរៀននេះហើយទើបឲ្យតាមានវេទិកាគឺខ្ញុំសប្បាយណាស់ទី1គឺបានជួបបងប្អូនទី2សំឡេងរបស់ខ្ញុំបានដាស់អស់ប្រជាប្រដ្ឋនៅតាមតំបន់ផ្សេងទៀតដែលបានស្ដាប់វិទ្យុឲ្យគាត់ដឹងថាតាមទស្សនៈរបស់ខ្ញុំគឺមានតែប្រជាប្រដ្ឋទេដែលធ្វើឲ្យសង្គមអភិវឌ្ឍធ្វើឲ្យសង្គមរីកចម្រើននិងមានប្រជាធិបតេយ្យពិតប្រាកដខ្ញុំសូមចាប់ដើមពីរឿងប្រជាធិបតេយ្យបន្តិចមិញលោកអ៊ុនអឿនគាត់ឧទ្ទិសនាមឲ្យខ្ញុំនិយាយអំពីតួនាទីសិទ្ធិនិងកាតព្វកិច្ចរបស់ប្រជាពលរដ្ឋក្នុងសង្គមប្រជាធិបតេយ្យប៉ុន្តែជាទូទៅខ្ញុំសូមនិយាយទាំងអស់ត្មងផ្ដើមចេញពីប្រជាធិបតេយ្យទៅមុនបងប្អូនដឹងថាប្រជាធិបតេយ្យជាអ្វីទេប្រជាធិបតេយ្យដែលបងប្អូនឲ្យនេះមិនទាន់មានស្តង់ដារមិនទាន់មានគេហៅថាកម្រិតមួយដូចគ្នាដែលយើងនិយាយពីពាក្យប្រជាធិបតេយ្យទៅគឺយើងយល់ដូចគ្នាអត់ទាន់មានបងប្អូននៅតែមានភាពខុសគ្នាអញ្ចឹងចុះពីព្រោះអ្នកដែលឲ្យគំនិតទៅនោះអ្នកដែលឲ្យមេរៀនទៅនោះគឺថាវាអត់មានស្តង់ដាដែរវាអត់មានកម្រិតមួយដែរអ្នកនេះនិយាយចេះអ្នកនេះនិយាយចុះដោយយល់ឃើញអញ្ចឹងហើយខ្ញុំជានិច្ចកាលខ្ញុំតែងតែគិតមើលថាតើគួរនិយាយស្អីជាមួយប្រជាប្រដ្ឋដូចប្រពន្ធថាប្រុសស័កមើលនិស័យណាគឺថាប្រជាប្រដ្ឋយើងប៉ុណ្ណឹងតើយើងគួរនិយាយស្អីមុននិយាយស្អីដែលមានប្រយោជន៍សម្រាប់ប្រជាប្រដ្ឋរឿងប៉ិតណាដែលអត់មានប្រយោជន៍យើងគួរទុកម្ដុំសិនខ្ញុំដឹងថាបងប្អូនត្រូវការច្រើនណាស់ខ្ញុំមើលឃើញណាតម្លៃទឹកជីឡើងថ្លៃឆក់ត្រីបញ្ហាសុខភាពអីច្រើនណាស់បញ្ហាហ្នឹងដែលយើងត្រូវដោះស្រាយយើងជួបគ្នាគឺដើម្បីដោះស្រាយបញ្ហាហ្នឹងក៏ប៉ុន្តែយើងសួរថាតើយើងទៅផ្លូវណាយើងចាប់ដើមពីចំណុចណាមុនដើម្បីឲ្យបានអាហ្នឹងដាច់ខាតត្រូវអាហ្នឹងហើយក្នុងនាមខ្ញុំដែលបងប្អូនប្រសិទ្ធនាមថាជាអ្នកតំណាងរាស្ត្រខ្ញុំសូមឲ្យយោបល់បងប្អូនពីចំណុចនឹងខ្លះឥឡូវខ្ញុំលើកពីទស្សនៈរបស់ខ្ញុំខ្លះចំពោះបញ្ហាសង្គមខ្មែរចំពោះអ្នកនយោបាយដាច់ខាតត្រូវតែមានទស្សនៈសំខាន់ណាស់គឺអ្នកនយោបាយត្រូវមានទស្សនៈពីព្រោះការអភិវឌ្ឍសង្គមមួយវាអាស្រ័យទៅលើទស្សនៈត្រឹមត្រូវឬទស្សនៈខុសឆ្គងចំពោះអ្នកនយោបាយគឺត្រូវតែមានទស្សនៈប៉ុន្តែស្រុកខ្មែរសប្ដងចង្រៃច្រើនណាស់ដោយសារអ្នកនយោបាយអត់មានទស្សនៈនយោបាយគឺដើរពីក្រោយការគិតរបស់នេះរាជគាត់មានចំណេះដឹងតិចហើយគាត់គិតឲ្យអ្នកនយោបាយធ្វើអ្នកនយោបាយទៅដើរពីក្រោយនេះអញ្ចឹងអត់ត្រូវ
ចំណែកខ្ញុំហ៊ានទទួលខុសត្រូវលើពាក្យរបស់ខ្ញុំហ៊ានថាខុសហ៊ានថាត្រូវខ្ញុំអត់ចាក់ខ្សែខ្ញុំចាក់កាក់អីខ្ញុំសុកចិត្តបើបច្ចេកប្រោះថាខុសឲ្យគេយកដុំថ្មគប់ខ្ញុំចុះប៉ុន្តែខ្ញុំហ៊ានទទួលហ្មងបើអ្នកនយោបាយសប្បាយភាកច្រើនបងប្អូនចាំមើលឡាយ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 អត់ហ៊ានទទួលខុសត្រូវមិនហ៊ានថាដាក់ខុសមកពីស្អីមកពីស្អីពីព្រោះគេអត់ចង់ទទួលខុសត្រូវចំពោះពាក្យរបស់គេខ្ញុំសូមរំលឹកពាក្យរបស់ខ្ញុំឡើងវិញកាលពីខ្ញុំមានវេទិការបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សដំបូងដៃគេមកផុតនៅខេត្តស្វាយរៀងខ្ញុំបានប្រាប់បងប្អូនថាកុំឲ្យហៅខ្ញុំឯកឧត្តមខ្ញុំស្អប់ណាស់ខ្ញុំលឺពាក្យនឹងខ្ញុំព្រឺខ្លួនណាស់ខ្ញុំមិនចូលចិត្តទេហេតុអ្វីបានជាខ្ញុំទៅជាអញ្ចឹងមានតំណាក់ខ្លះទៀតគេនិយាយថាខ្ញុំមានតួនាទីជាឯកឧត្តមទៅហើយខ្ញុំធ្វើនយោបាយប្រជាពិធមិនចង់ឲ្យពាក្យឯកឧត្តមនឹងគេហៅមានន័យថាខ្លួននឹងចង់ឲ្យគេលើកតម្កើងលើកអីទៅទៀតខ្ញុំថាស្រេចតែការជល់របស់អ្នកដតីខ្ញុំមិនអាចបិទមាត់គេបានទេក៏ប៉ុន្តែពឹងផ្អែកទៅលើចំណេះដឹងរបស់ប្រជាពលរដ្ឋដែលជានិច្ចកាលខ្ញុំបានផ្ដល់ឲ្យហើយបងប្អូនចេះដឹងតាមរបៀបរបស់បងប្អូនផងបងប្អូនយកអាចំណេះដឹងទាំងអស់នោះមកពិចារណាលើពាក្យសម្ដីរបស់ខ្ញុំទីចុះខ្ញុំមិនអាចថាគេខុសខ្ញុំមិនអាចថាខ្ញុំត្រូវដល់ពេលគេមកគេថាខ្ញុំខុសគេថាគេត្រូវតែបងប្អូនគិតរបៀបម៉េចអញ្ចឹងវាអាស្រ័យទៅលើការគិតរបស់បងប្អូនខ្ញុំផ្ដើមចេញពីពាក្យអាយដំបងប្អូនដឹងថានៅក្នុងសង្គមប្រជាធិបតេយ្យតាមទ្រឹស្ដីអាប់រ៉ាហាំលីនកិនគឺជាអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកគាត់លើកទ្រឹស្ដីថាការចេញពីរាជរបស់រាជដើម្បីរាជអានឹងជាគោលការណ៍ធំដូចគោលការណ៍របស់ពុទ្ធអរិយសច្ចៈទាំង4អញ្ចឹងបើបុគ្គលណាចង់សិក្សាបន្តថែមទៅទៀតទៅសិក្សា 84,000 ព្រះធម្មខន្ធទៅដូចគ្នាជាមួយនឹងគោលការណ៍ប្រជាធិបតេយ្យត្រូវកើតចេញពីរាជរបស់រាជរួចតាមបីរាជបើសិនណាជាចង់សិក្សាលំអិតពីប្រជាធិបតេយ្យទៀតទៅទៅសិក្សាគោលការណ៍4 10ចំណុចរបស់ប្រជាធិបតេយ្យទៅក៏ប៉ុន្តែជាទូទៅត្រូវឲ្យនៅក្នុងន័យនឹងឥឡូវយើងមើលមកពីឯកឧត្តមវិញគេសួរខ្ញុំថាអីក៏ចង្រៃម្ល៉េះយើងនឹងក៏វាខុសគេខុសឯងម្ល៉េះគ្រាន់តែពាក្យនឹងមួយទុកមិនបានទេអីខ្ញុំថាទុកមិនបានទេជាទស្សនៈដែលខ្ញុំនិយាយពីខាងដើមថាអ្នកនយោបាយត្រូវមានទស្សនៈនោះជាទស្សនៈពាក្យនេះចង្រៃណាស់ដល់សង្គមខ្មែរកើតចេញពីរាជតើកើតចេញពីរាជមែនទេអត់ពាក្យអាយ៉ាដាំគឺកើតចេញពីរាជពីពួកយកអំណាចរាជទៅតែងតាំងមិនមែនបានមកដោយវិលកាលទេគឺថាមានឋានៈអីដែលបកូនណាតែងតាំងបរិយាករតាមបានអាយ៉ាដាំជាតំណាងរាជបានអាយ៉ាដាំសិតតែជាអំណាចរបស់រាជហាឥឡូវយើងគិតមើលគោលការណ៍ជាតតៃត្រូវអត់កើតមកពីរាជត្រឹមត្រូវណាពាក្យអាយ៉ាដាំកើតមកពីរាជរបស់រាជសួរថារបស់នេះយកទៅធ្វើអីពាក្យអាយ៉ាដាំរបស់ខ្ញុំនេះយកទៅធ្វើអីដើម្បីរាជរឹតតែមិនមែនទៅទៀតហើយបកើតមកធ្វើអីដើម្បីរាជតើមានដើម្បីរាជអត់ជាកម្លាំងរបស់មនុស្សដើម្បីជិះជាន់ដើម្បីដាក់ថ្នាក់នៅក្នុងសង្គមឲ្យគេគោរពជាភាពកេងប្រវ័ញ្ចមួយរបស់មនុស្សដែលខ្ញុំនិយាយថាបងប្អូនត្រូវធ្វើការតស៊ូឡើងវិញគេសួរថាគ្រាន់តែប៉ុណ្ណឹងក៏ចង្រៃម៉េចអីក៏ដាក់មិនបានទុកទៅនឹងទៅវាមានខុសទាស់អីចង្រៃអីសង្គមខ្ញុំគិតថាគោលការណ៍ប្រជាធិបតេយ្យវាអត់ត្រូវក្នុងគោលការណ៍ប្រជាធិបតេយ្យត្រូវកើតចេញពីរាជរបស់រាជរួចតាម3រាជស្ថាប័នណាមួយកើតមកក៏តាម3រាជបុគ្គលណាដែលមានតួនាទីអ្វីក៏ត្រូវតែតាម3រាជបើមិនតាម3រាជកុំបកើតមកអស់សោះបងប្អូនចាំទេរបស់រាជអូកើតពីរាជរបស់រាជតាម3រាជឃើញខុសមួយទេឃើញខុសទេពាក្យអាយ៉ាដាំមានយកមកតាម3រាជណាស្ថាប័នមួយឧបមាទៅក្រសួងមួយគេបកើតមកពីព្រោះគេចង់បានផលប្រយោជន៍ទៅឲ្យរាជទៅកើតពាក្យអាយ៉ាដាំមានរឿងស្អីតែដើម្បីរាជហួយបកើតយកមកធ្វើអីឥឡូវនិយាយពីរឿងផលប៉ះពាល់វាទៅវិញបាទពាក្យអាយ៉ាដាំម្នាក់នឹងញ័រសាច់សบายចិត្តណាស់ពាក្យអាយ៉ាដាំនឹងគេមិនហៅអាយ៉ាដាំនឹងក្តៅក្រហាយទៀតទៀតប
ងប្អូនខ្មែរហ្នឹងឲ្យតម្លៃទៅលើអាយអាដាមហ្នឹងទៀតអូយគេបានអាយអាដាមអ្នកកូនលោកនេះនៅភូមិនោះកាលពីមុនក្រតែឥឡូវបានធ្វើតំណាងរាស្ត្រគេឡើងអាយអាដាមហើយឥឡូវបានធ្វើទីប្រឹក្សានោះឡើងអាយអាដាមហើយដោយសារមោទនភាពដែលបងប្អូនឲ្យមកហ្នឹងខ្ញុំអត់ចង់ចប់សោះខ្ញុំអត់ចង់ចប់សោះពីពួកខ្ញុំបានពីអាយអាដាមហើយដល់ពេលអញ្ចឹងពេលដែលអាណត្តិថ្មីមកត្រូវអស់អំណាចខ្ញុំត្រូវរកគ្រប់វិធីទាំងអស់លុយដែលខ្ញុំបានទុកអលុយពីមុនមកត្រូវទុកអាអាយអាដាមហ្នឹងឲ្យនៅទៀតពួកខ្មាស់គេសង្គមគេថាយើងធ្លាក់ហើយខ្មាស់គេណាដល់ពេលញ៉ាក់អាយអាដាមហ្នឹងវានៅទៅធំហ្នឹងទៅពីពួកវាសោកលុយវាធ្វើគ្រប់អាយ៉ាងដើម្បីឲ្យបានពីអាយអាដាមទុកនៅហ្នឹងទៅអាអ្នកថ្មីក៏ជ្រើមជ្រួលចង់ចោលអាយអាដាមទៅឡើងទៅប៉ោងរដ្ឋាភិបាលហ្នឹងក៏ប៉ិនយ៉ាក់ទៅអតិផរណាអាយអាដាមហ្នឹងទៅអញ្ចឹងបានថាសង្គមដោយសារពាក្យអាយអាដាមនេះវាចង្រៃសង្គមមែនតើឡើងហើមក្បាលប្របិនណីជើងស្រួចរៀបក្រលហេមណាហានប៉ុណ្ណឹងក៏អត់ចិត្តដែរហើយជាឋានៈដែលដាក់ក្នុងសង្គមទៅទៀតធម៌ប្រពុតក៏ហាមទៀតអារឿងឋានៈហ្នឹងប្រពុតអត់ឲ្យចែកមនុស្សនឹងឋានៈចឹងទេចែកមនុស្សនឹងធម៌គុណធម៌របស់មនុស្សតាហើយមើលអាយអាដាមបានតាមរបៀបអីរបៀបសូកបានពុកអលួយរបៀបលឹកក្រាបក៏ឲ្យតែបានអាយអាដាមហើយសង្គមឲ្យចម្លែកចង្រៃណាស់បងប្អូនចង្រៃណាស់ចាំបាត់ថាដោទស្សនៈទៅបងប្អូនប្រហែលជាគិតថាអូលោកវាសនានឹងយកពេលវេលាអត់ប្រយោជន៍ទៅនិយាយអារឿងចឹងចឹងខ្ញុំថាធ្វើជាអ្នកនយោបាយត្រូវមានទស្សនៈត្រង់បងប្អូនគិតយ៉ាងម៉េចជារឿងរបស់បងប្អូនសេចក្តីសុខតាមទ្រឹស្ដីប្រពុតកើតមកដោយវិធី4យ៉ាងទី1គឺមានទ្រព្យសម្បត្តិសុបាយទី2គឺសុបាយនឹងចាយទ្រព្យសម្បត្តិទី3គឺសុបាយនឹងមិនជាពាក់បំណុលគេអ្នកទី4ហ្នឹងសុបាយអស់ចាណាគឺអីសេចក្តីសុខដែលកើតពីសេចក្តីស្ងប់ស្ងប់យ៉ាងម៉េចស្ងប់ត្រង់ថាមិនដើរបានធ្វើអីខុសទាល់តែសោះនិយាយតែការពិតត្រង់បងប្អូនសត្វលោកមិនយល់ការធ្វើត្រូវធ្វើម៉េចខ្ញុំអត់ប្រហាក់ចិត្តទេបងប្អូនមិនជឿខ្ញុំងាត់តែខ្ញុំប្រហាក់ចិត្តអត់ទេពីព្រោះខ្ញុំបានធ្វើអ្វីៗតាមកតិតាមកតិបណ្ឌិតរបស់ខ្ញុំហ្នឹងតាមការយល់ឃើញដ៏ត្រឹមត្រូវរបស់ខ្ញុំវិញខ្ញុំត្រង់ទៀតខ្ញុំមួយទឹកខ្ញុំដេកលើពុកតិចមិនសិនតិចធម្មតាស្អាតខ្ញុំអត់មានគិតខ្វល់ខ្វាយអញ្ចឹងបានតែខ្ញុំធ្វើរាល់ម្ដងខ្ញុំមិនដែលគិតពីការគិតរបស់អ្នកដទៃទេពីព្រោះខ្ញុំគិតច្រើនណាស់រឿងអីដែលខ្ញុំនិយាយប្រើបងប្អូនដែលអត់គិតសោះនិងអ្នកនយោបាយដែលគិតខ្លីផងមកឲ្យបន្ទុកខ្ញុំខាងខ្ញុំថាគុំតែអ្នកថ្ងៃណាអ្នកយល់ទេបើអ្នកមិនយល់ក៏ហើយទៅខ្ញុំក៏អត់ខ្វល់ដែរព្រោះខ្ញុំស្ងប់ខ្ញុំមិនដែលបានធ្វើអីខុសផងឥឡូវខ្ញុំត្រឡប់មកវិញនិយាយអំពីប្រជាធិបតេយ្យវិញថាបងប្អូនសង្គមប្រជាធិបតេយ្យនៅស្រុកណាក៏ដូចស្រុកណាដែរមិនមែនកើតពីមេដឹកនាំឲ្យទេគេមិនបោកយើងមិនមែនព្រោះគេចិត្តល្អមិនបោកយើងទេពីព្រោះយើងគេបោកអត់បានឈរលើគោលការណ៍នឹងខ្ញុំអភិវឌ្ឍតាំងពីកូនកសិកររហូតដល់ខ្ញុំក្លាយជាតំណាងរាស្ត្រពេលណាខ្ញុំខឹងគេខ្ញុំគ្រាន់តែយកកំហឹងនោះមកធ្វើជាការកែលម្អខ្លួនថ្ងៃក្រោយឡើងឲ្យគេបោកនេះជារបៀបគិតរបស់ខ្ញុំចង់ចែករំលែកការគិតរបស់ខ្ញុំទៅដល់បងប្អូននៅក្នុងស្រុកណាក៏ដោយដែលឃើញថាប្រជាពលរដ្ឋគេមានសិទ្ធិអំណាចមិនមែនមានមេដឹកនាំណាមួយធ្វើឲ្យទេបងប្អូនគឺពលរដ្ឋគេងើបឡើងគេយល់គេងើបឡើងគេបានប្រជាធិបតេយ្យនោះអញ្ចឹងបានខ្ញុំនិយាយម្ដងទៀតខ្ញុំថាសម្រាប់ខ្ញុំថាមានតែប្រជាពលរដ្ឋទេដែលអាចផ្លាស់ប្ដូរសង្គមបានតែប្រជាពលរដ្ឋឥឡូវក៏អត់ដឹងថាគាត់មានអតិពលមានកន្សែងបក់កន្សែងដោយដែលរហូតមានអតិពលធ្វើឲ្យសង្គមនឹងផ្លាស់ប្ដូរ 100% គាត់អត់ដឹងខ្លួនទាល់តែសោះខ្ញុំខំប្រឹងដាស់គាត់ឲ្យគាត់ដឹងខ្លួនថាគាត់មានតែគាត់ទេនេះជាទស្សនៈរបស់ខ្ញុំការពារទស្សនៈរបស់ខ្ញុំរហូតដល់ថ្ងៃស្លាប់ព្រោះតាមមូលហេតុនឹងហើយបានខ្ញុំនិយាយថាបើសិនណាជាមានអង្គការដែលអាចជួយខ្ញុំឲ្យមានវេទិកាច្រើន
ឲ្យខ្ញុំនិយាយចំពោះមុខរាជបានច្រើនខ្ញុំសុំទៅធ្វើអង្គការខ្ញុំជប់ធ្វើអ្នកតំណាងរាជហើយពីព្រោះទួលនីតិរបស់អ្នកតំណាងរាជជួយបងប្អូនអត់បានមានវេទិកាតិចពេកមានវេទិកាតិចពេកមានតែជួយបញ្ចូលរាជទេទើបរាជងើបបានចង់បងប្អូនយល់ដល់ថ្មគុកខ្ញុំឥឡូវក៏គុកចាស់បងប្អូនចង់លើកបញ្ហាអ្វីដែលជាកង្វល់របស់បងប្អូនខ្ញុំទទួលយកទាំងអស់ឥឡូវនឹងដូចគេដូចឯងដូចគេដូចឯងប៉ុន្តែការដោះស្រាយបញ្ហានេះគឺជាការដោះស្រាយបញ្ហាចំពោះមុខមិនមែនដោះស្រាយបញ្ហាជាមូលដ្ឋានដែលធ្វើការផ្លាស់ប្ដូរទាំងស្រុងសម្រាប់ប្រទេសទេដូចជាយើងលាបតបៅអញ្ចឹងយើងយកថ្នាំក្រហមមកលាបមិនជាទេបើស្អាតជាយើងមើលជំងឺអេដស៍នៅខាងក្នុងជាវាជាហើយការលាបតបៅដោយការដោះស្រាយអ្វីជាកង្វល់របស់បងប្អូនប៉ុន្តែខ្ញុំឥតបដិសេធទេបងប្អូនលើកមកចុះខ្ញុំជួយដោះស្រាយបញ្ហាបងប្អូនក៏ប៉ុន្តែនោះគ្រាន់តែជាស្បៀងអាហារក្នុងដំណើរឆ្វេងឆ្ងាយឈ្មោះទៅរកលទ្ធិប្រជាធិបតេយ្យនេះបងប្អូនកុំយកអានោះជាបញ្ហាធំតែបងប្អូនយកអានោះជាបញ្ហាធំបងប្អូននៅត្រឹមហ្នឹងនេះជាទស្សនៈរបស់ខ្ញុំស្អីទៅប្រជាធិបតេយ្យប្រជាធិបតេយ្យគឺជាទម្រង់បែបផែននៃការគ្រប់គ្រងប្រទេសមួយដោយរាជដោយសាររាជគាត់មានចំនួនច្រើនពេកក្នុងប្រទេសមួយមួយរាជត្រូវប្រើសិទ្ធិដឹកនាំប្រទេសរបស់ខ្លួនតាមរយៈអ្នកតំណាងមានប្រធានមិនមែនអាចដល់អ្នកតាមរយៈអ្នកតំណាងក្នុងសង្គមប្រជាធិបតេយ្យពលរដ្ឋមានតំណាងច្រើនប្រភេទមានតាំងពីមេឃុំក៏ជាតំណាងមេភូមិក៏ជាតំណាងមេស្រុកក៏ជាតំណាងមេខេត្តក៏ជាតំណាងមិនមែនតំណាងរាជតែមួយទេហើយនឹងតំណាងរាជនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីជាតំណាងទាំងអស់បងប្អូនចងចាំអ្នកទាំងអស់នោះត្រូវបានរៀបប្រគល់កាតព្វកិច្ចឲ្យផ្សេងផ្សេងគ្នាដើម្បីអភិវឌ្ឍសង្គមដូច្នេះហើយគេហៅថាប្រជាធិបតេយ្យជាទម្រង់នៃការគ្រប់គ្រងរដ្ឋមួយដោយរាជផ្ដើមចេញពីការឲ្យកាតព្វកិច្ចទៅស្ថាប័នមួយមួយអ្នកតំណាងមួយមួយតើអ្នកណាអ្នកឲ្យតំណាងរាជមុនគេបំផុតពីព្រោះស្ថាប័ននេះជាស្ថាប័នធ្វើច្បាប់ឲ្យអ្នកណាធ្វើអីធ្វើអីដើម្បីឲ្យទម្រង់នៃការគ្រប់គ្រងរដ្ឋមួយដោយរាជបងប្អូនចាំស្ដាប់ណាអ្នកតំណាងគ្រប់ជាន់ថ្នាក់អ្នកតំណាងគ្រប់ប្រភេទត្រូវស្ថិតនៅក្រោមអិទ្ធិពលរបស់ប្រជាពលរដ្ឋបានគេហៅស្ថាប័នប្រជាធិបតេយ្យបានគេហៅប្រទេសហ្នឹងជាប្រទេសប្រជាធិបតេយ្យបងប្អូនត្រូវចងចាំម្ដងទៀតដើម្បីឲ្យអ្នកតំណាងនោះក្លាយទៅជាអ្នកតំណាងពិតប្រាកដគ្រប់ទាំងអស់ទាំងមេភូមិមេឃុំតំណាងរាជចៅហ្វាយខេត្តចៅហ្វាយស្រុកនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីដើម្បីឲ្យក្លាយទៅជាអ្នកតំណាងអ្នកទាំងអស់នោះត្រូវស្ថិតនៅក្រោមអិទ្ធិពលរបស់ប្រជាពលរដ្ឋទាំងអស់មានន័យថារៀបជាម្ចាស់ទាំងអស់គេធ្វើមិនក៏ដោយនេះជាគោលការណ៍ដើមធ្វើមិនក៏ដោយឥឡូវយើងងាកមកដល់ប្រព័ន្ធរើសវិញនៅស្រុកគេមេឃុំក៏បោះឆ្នោតដោយពលរដ្ឋរួចតម្លាក់វិញដល់ប្រជាពលរដ្ឋហើយគាត់មានកាតព្វកិច្ចអីអ្នកតំណាងរាជគាត់នៅសរសេរឲ្យដើម្បីឲ្យអ្នកតំណាងរាជហ្នឹងសរសេរដើម្បីទៅជាផលប្រយោជន៍របស់ប្រជាពលរដ្ឋទាល់តែអ្នកតំណាងរាជស្ថិតនៅក្រោមអត្តពលរបស់រាជអញ្ចឹងគេមានប្រព័ន្ធបោះឆ្នោតច្រើនដើម្បីរើសអ្នកតំណាងមានប្រព័ន្ធគោលការណ៍ធំគឺមានប្រព័ន្ធបោះឆ្នោតឯកតនាមប្រព័ន្ធបោះឆ្នោតចម្រុះប្រព័ន្ធបោះឆ្នោតសមមាត្រគេទុកឲ្យយើងជ្រើសរើសឲ្យស័ក្តិសមជាមួយនឹងប្រទេសណាដែលប្រជាពលរដ្ឋមានអធិបតេយ្យទៅលើអ្នកតំណាងគេទុកអញ្ចឹងឲ្យយើងសប្តាហ៍នេះគេតស៊ូមតិជាមួយខ្ញុំណាគេថាសម្ដីរបស់ខ្ញុំដូចឃីវសំផនអញ្ចឹងសម្ដីម៉ាប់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 មកហ្មងគឺថាខ្ញុំនឹងតស៊ូរឿងឯកតនាមហ្នឹងវាមិនសំខាន់ទេវាសំខាន់ទៅលើឆន្ទៈបន្តិចទៀតខ្ញុំបកស្រាយរឿងឆន្ទៈហ្នឹងឯងឲ្យបងប្អូនយល់ថានៅក្នុងសង្គមប្រជាធិបតេយ្យអ្នកទាំងអស់គ្នានៅក្រោមច្បាប់មិនមែននៅក្រោមឆន្ទៈឯងបើឆន្ទៈមានន័យថាដូចសិលធម៌អញ្ចឹងយើងគ្រប់មិនគ្រប់ចិត្តចិត្តយើងអាហ្នឹងឯងសង្គមយើងចម្រៃឥឡូវនិយាយពីការជ្រើសរើសអ្នកតំណាងឲ្យស្ថិតនៅក្រោមអធិបតេយ្យរបស់រាជបើមិនក្រោមអធិបតេយ្យរបស់រាជទេដូចអ្នកតំណាងរាជសពថ្ងៃអញ្ចឹងធ្វើការឬមិនធ្វើស្រាច់ទៅលើចិត្តស្រាច់ទៅលើឆន្ទៈ
អញ្ចឹងគេតម្រៀបប្រព័ន្ធប៉ុន្តែប៉ិតមានប្រព័ន្ធច្រើនណាបងប្អូននៅចន្លោះប្រព័ន្ធ11នៅចន្លោះប្រព័ន្ធ11មានប្រព័ន្ធច្រើនទៅទៀតក៏ប៉ុន្តែខ្ញុំលើកប្រព័ន្ធ3នឹងមកប្រព័ន្ធឯកតនានប្រព័ន្ធចម្រោះប្រព័ន្ធសមមាត្រធ្វើមិនក៏ដោយឲ្យអត្តពលរបស់រាស្ត្រស្ថិតនៅលើអ្នកតំណាងបានអ្នកតំណាងនោះគេហៅអ្នកតំណាងរបស់រាស្ត្រឥឡូវយើងនិយាយពីតំណាងរាស្ត្រមុនសិននៅក្នុងស្រុកខ្មែរប្រើប្រព័ន្ធសមមាត្រគណៈបកសំនៀងស៊ីក្នុងអាណត្តិនេះបាន1លាន2សែនគណៈបកពុនសបាច់បាន1លានគណៈបកប្រជាជនបាន2លាន4សែនដើម្បីឲ្យអត្តពលរបស់រាស្ត្រស្ថិតនៅលើអ្នកស្ថាប័នអ្នកតំណាងបងប្អូនត្រូវងើបឡើងដោយចំនួនពាក់កណ្ដាលបុក1បងប្អូនចាំណាអញ្ចឹងបើបងប្អូនចង់ងើបឡើងសង្កត់អ្នកតំណាងរាស្ត្រគណៈបកបងប្អូនត្រូវងើប1លាន2សែនខែមួយស្លឹកបងប្អូនទៅរកបានទេស្រុកខ្មែររកបានទេរកបានទេបងប្អូនចាំទេបាតកម្ម98គេថាមួយចំនួនតិចណាស់100,000ជាងអ្នកបោះបាតកម្ម98នៅមុខវាំងរាល់ថ្ងៃគេថាចំនួនតិចណាស់បោះឆ្នោតដល់ខ្ញុំសរុបលៀននៅនោះបើបងប្អូនប្រឆាំងជាមួយគណៈបកសំរងស៊ីបងប្អូនត្រូវលើបឡើងគណៈបកសំរងស៊ី1លាន2សែនបងប្អូនត្រូវលើបឡើង610,000ខែមួយស្លឹកហោះរួចទេដើម្បីសង្កត់អ្នកតំណាងឲ្យមានអត្តពលទៅលើអ្នកតំណាងអត់រួចទេគណៈបកសំរងស៊ីបងប្អូនត្រូវលើប500,000បូកមួយស្លឹកទៅអត់រួចទេអញ្ចឹងប្រព័ន្ធនេះប្រើការអត់កើតពីព្រោះអត្តពលរបស់នេះអត់ឋិតនឹងក្របលើអ្នកតំណាងអញ្ចឹងបានយើងត្រូវការបដូរប្រព័ន្ធឲ្យទៅជាឯកតនាមខ្ញុំលើកឧទាហរណ៍នៅបាភ្នំជាទូទៅនៅលើពិភពលោកនេះគេឲ្យមណ្ឌលអ្នកតំណាងរាស្ត្រមួយត្រូវមានអ្នកត្រូវមានប្រជាពលរដ្ឋ40,000នាក់អញ្ចឹងដើម្បីជាប់ស្លឹកឆ្នោតវាត្រូវបាន20,000មួយស្លឹកពេលដែលបងប្អូនខ្ញុំនៅមណ្ឌលនឹងឧបាបាភ្នំមានប្រជាពលរដ្ឋ40,000បើថាជាបងប្អូនចង់ងើបប្រឆាំងនឹងខ្ញុំជាទូទៅជាន័យច្បាប់ជាន័យប្រជាធិបតេយ្យគឺ20,000មួយស្លឹកក៏ប៉ុន្តែបើថាជាបងប្អូនបដកម្មត្រឹមតែប៉ុណ្ណឹងនៅមុខការិយាល័យអ្នកតំណាងរាស្ត្រមួយដែលខ្ញុំតែម្នាក់ឯងគត់តទល់ជាមួយបងប្អូនអាស៊ីសេរីចុះបងអមេរិកកាំងចុះកសែតចុះកម្មសខាមជ្ឈមណ្ឌលកម្មសខាមកផ្សាយបន្តផ្ទាល់ស្រួលខ្ញុំចលាចលនៅផ្ទះដេកសុកឯងខ្ញុំចលាចលនៅផ្ទះដេកសុកឯងដេកអត់សុកឯងអញ្ចឹងគេបំបីអំណាចទុតទុតដើម្បីឲ្យរៀងមានអំណាចគ្រប់ទៅលើអ្នកតំណាងពេលដែលបងប្អូនទាញអ្នកតំណាងមកនៅខាងបងប្អូនហើយបងប្អូនចង់ធ្វើច្បាប់អីក៏បានណាដូចមិញអញ្ចឹងមកពីមិនទាន់មានស្ថាប័ននេះមិនទាន់មានស្ថាប័ននោះហើយខ្លួនជាអ្នកតំណាងនេះមិនជឿអីត្រូវនិយាយពាក្យហ្នឹងពីពួកខ្លួនត្រូវធ្វើច្បាប់បើចង់បានអានឹងមិនកុំធ្វើទៅពួកធ្វើអត់កើតពួកច្បាប់របស់យើងត្រូវ60បូក1អូ50%បូក1អញ្ចឹងត្រូវការ62នាក់ណាបើ62នៅក្រោមអំណាចរបស់មេបាក់ទាំងអស់ហ្នឹងធ្វើច្បាប់អត់កើតទេតំណាងរាស្ត្រត្រូវនៅខាងរាស្ត្រក្រោមអត្តពលរបស់រាស្ត្រតែទៅអត់រួចសួរថាដើម្បីឲ្យអំណាចរាស្ត្រមកនៅខាងរាស្ត្រសួរថាគណៈបាក់ទាំង3ធ្វើឲ្យសុំទោសអត់មានទេមានតែពលរដ្ឋធ្វើតើធ្វើយ៉ាងម៉េចអានឹងយើងតិចទៀតយើងនិយាយគ្នាសូមអរគុណសូមអរគុណអាចារ្យជំនេសនាឥឡូវដល់វេទិកាសម្រាប់បងប្អូនម្ចាស់ឆ្នោតលោកសំដែងនៅទស្សនយោបល់និងមតិដែលបងប្អូនចង់សំដែងថ្ងៃនេះបាទខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនលើកដៃប្រសិនបើបងប្អូនចង់សួរនៅសំណួរណាមួយបាទសូមស្វាគមន៍សូមលោកអំជើញមុនគេហើយសូមផ្ទះដៃជូនគាត់មួយបាទខ្ញុំមានយោបល់អីទេព្រោះថាអញភូមិស្រុកបាភ្នំខ្ញុំនេះគឺគាត់កាន់ការងារល្អសម្រាប់ប្រជាពលរដ្ឋក៏ប៉ុន្តែមានគំនិតមួយថាចង់សួរអេដាមអញ្ចេះចង់ជម្រាបអេដាមថាតើធ្វើអីនេះអេដាមក៏តើធ្វើញាត់មួយយកទៅយួនបានទេប្រាប់ពួកអាភិគីយួនប្រាប់វាថាតើវាបញ្ជូនប្រជាពលរដ្ឋវាមកមានប្រមាណលាននេះបានវាចប់ប្រមាណលាននៅចង់សួរអតីតគុណយួនបាទទី2និយាយពីព្រំដែនឥឡូវវាបង្ខិតត្រឹមណាបានវាឈប់បង្ខិត
ឥឡូវខ្ញុំក្រាន់តែចង់សួរប៉ុណ្ណឹងវាបើខិតត្រឹមណាបានមិនឈប់សួរអាដាមសួរពួកអាយុណាសៀមបើបើខិតដល់កន្លែងណាបានប្រព្រមឈប់បើខិតណាហើយម្យ៉ាងទៀតខ្ញុំមិនមានយោបល់ច្រើនទេមានយោបល់មួយទៀតចប់ហើយដឹកគុណអូមាញ់ក្រាន់ទៅថាអឺលោកខំវាស្នាថាខ្ញុំអុយហៅឯកឧត្តមក៏បើថាហើយយកឯកឧត្តមល្មមបាទអឺខ្ញុំចង់និយាយចាស់និយាយពីរឿងជនអន្តោប្រវេសន៍ជនអន្តោប្រវេសន៍អោយឈ្មោះថាជនអន្តោប្រវេសន៍គឺតាមពិតបែបមិនសមមិនត្រឹមត្រូវទេជនអន្តោប្រវេសន៍បានន័យថាអ្នកដែលភៀសសឹកឬមួយក៏អ្នកដែលមានទូរភិកអត់ឃ្លានភៀសខ្លួនមករស់នៅលើប្រទេសយើងហើយចង់ជួនវាមានចងប់ទៅដល់ប្រទេសវាយុទ្ធពីមានប៉ុណ្ណាប៉ុណ្ណីហើយចុះហេតុម៉េចដល់វាចូលមកហើយយើងឲ្យឈ្មោះថាអន្តរប្រវេសន៍បានន័យថាអាយុនឹងឈ្លានពានចង់មករស់នៅលើទឹកដីខ្មែរណាឥឡូវបាត់មកជំនៀងប្រទេសទៅហើយឥឡូវបាត់មកជំនៀងប្រទេសទៅហើយនៅសល់ប៉ុណ្្នឹងចង់បន្ថែមមួយអស់ហើយបើម៉េចមកឥឡូវឯកឧត្តមក្រានសំណួររបស់ខ្ញុំតែប៉ុណ្្នឹងទេឥឡូវសូមអរគុណដល់ព្រះអង្គម្ចាស់ហើយនឹងឯកឧត្តមក្រានថាយោបល់ខ្ញុំតែប៉ុណ្្នឹងនេះសូមអរគុណបាទសូមអរគុណអ៊ំប្រុសបាទសូមជួយតទៀតវិញឃើញខាងបងស្រីលើកដៃវិញតាណាសូមជួយសំទានដៃជូនគាត់មួយទៀតបាទសូមមកគោរពទេរាទេរៈគ្រប់ព្រះអង្គនៅវត្តរាជនេះជាពិសេសតំណាងរាជគ្រប់ព្រះអង្គជាសំខាន់ទៀតគឺថាព្រះអង្គម្ចាស់ស្រីសន្តាចំនួនខាត់ទីវែងសូមគោរពអញ្ចឹងខ្ញុំបាទមុននឹងចាប់ផ្ដើមនិយាយពីបញ្ហាខ្លះខ្លះដែលមានគោលការណ៍នឹងនិយាយជាមិនបានគាត់ទេប៉ុន្តែការខាត់មិនគាត់នៅលើចំហនស្មារតីរបស់ខ្ញុំគ្រប់ទុកទេដូច្នេះគឺថាខ្ញុំបាទមកនេះគឺថាចង់ដឹងពីការអភិវឌ្ឍជនបទស្រីចំការបងប្អូនអ្នកស្រីចំការនឹងគឺថាតាំងពី79មកគឺថាមានដីទៅជួយអត្រាបានតែត្រឹម10អា20អាប៉ុណ្ណឹងអីចឹងធ្វើត្រែផងចេញត្រូវគេហូបផងនេះជាការពិត79ចែកបាន15អាម្នាក់ទេក្នុងឃុំធាយឃុំរះជ័យឥឡូវមានកូនដល់ទៅម្នាក់នឹងមានដល់ចៅ4 10ខ្លះបានដល់មានអស់លីងត្រែរត់ចោលស្រុកទៅទៀតហ្នឹងហើយចឹងការអភិវឌ្ឍដោះស្រាយពីបញ្ហាជីវភាពប្រជាជនជនបទឆ្ងាយអង្ការឃុំឆេឃុំតាជ័យហ្នឹងលំបាកណាស់ចាស់ខ្លះឈឺចោលស្រុកចោលតំបន់ផងហើយនេះជាបញ្ហាហ្នឹងអត់ខាតទៀតក៏បានជួបប្រជាអង្ការយ៉ាងស្ងួតមួយចំនួនហ្នឹងទៅក៏បានលក់ដីលក់ធ្លីលក់ចោលផ្ទះចោលសបាយជាងអស់ទៅនេះជាបញ្ហាទី1នឹងការអភិវឌ្ឍក្រុមអស់រដ្ឋឆៃបានតំណាងរាជលោកជួយដោះស្រាយពីបញ្ហាហ្នឹងបំជាសោតទេមើលតែនឹងផ្លង់ដីចុះមិនធ្វើស្រាខ្លះមាន10អាហើយធ្វើស្រែចេញស្រូវហូបអញ្ចឹងអភិវឌ្ឍទៅមិនរួចទេខ្ញុំឲ្យរដ្ឋាភិបាលតំណាងរាជលោកជួយដោះស្រាយដល់វិជារាជកន្លែងហ្នឹងអាទី2ទៀតខ្ញុំពីនិយាយអំពីសន្តិសុខជាវិស័យប៉ូលីសមកប៉ូលីសឃុំធាយខ្ញុំមកខ្ញុំមិនថាណារេប៉ូលីសឃុំធាយខ្ញុំជំរាបការគាត់ធ្វើដំណើរធ្វើការដំបូងគាត់បើដល់ឥឡូវហ្នឹងបើមិនសូវជួលទេច្រើនស៊ីជប់អញ្ចឹងការស៊ីជប់នេះគឺថាមិនល្អទេ
ធ្វើឲ្យមានកើតបងធំបងតូចបើគ្មានលុយឲ្យគាត់ទេនឹងគាត់មិនអាចបង្ក្រាបទេបញ្ហាហ្នឹងពីបញ្ហាសន្តិសុខមានចោរលួចចោរប្លន់បណ្ដាគុំឆេយគាត់បើដែរអាជ្ញាធរក៏ដីតែដីគឺថាគាត់យកចិត្តទុកដាក់មួយចំនួនដែរគឺថាគាត់បើប្រវត្តិសាស្ត្រគាត់ថាជាភូមិគំរូភូមិគំរូប៉ុន្តែគុំឆេយបន្តឡើយមិនមានមួយចំនួនណាហោះពីភូមិបាក់គេទេច្រើនពីឃុំសិក្សាគឺថាគ្នាលោកតាមេជ្រូកមួយហ្នឹងយកនឹងភ័យហើយដេញលោកទេអញ្ចឹងសូមឲ្យរដ្ឋាភិបាលអំណាចរាជមេតាលោកជួយការពារសន្តិសុខធ្វើម៉េចផ្លាស់ប្ដូរឃុំណាដែលមានអសន្តិសុខហើយប៉ូលីសធ្វើការអង្កើជុំអត់ដូរចេញបើមិនដូរចេញទេអង្កើទេដល់យូរយូរមួយយូរយូរដឹងចិត្តព្រះឡៃខ្លាចព្រះអញ្ចឹងសូមឲ្យប៉ូលីសនឹងសូមឲ្យរដ្ឋាភិបាលដូរប៉ូលីសចេញទៅតាមឃុំឃុំណាដែលធ្វើការមិនកើធ្វើការស្អាតនេះជាមតិរបស់ខ្ញុំហើយម្យ៉ាងទៀតនេះជាចំណុចទី2ចំណុចទី3ខ្ញុំសូមនិយាយអំពីការដោះស្រាយបរណភាពដែលដីព្រះអង្គម្ចាស់ជាវិរៈស្ដេចលោកមានគម្រោងចង់ដោះស្រាយបរណភាពដែលដីព្រោះដែលដីយើងដូចតានិយាយមិនអញ្ចឹងគាត់ថាថ្ងៃណាដល់ណាទេមួយថ្ងៃខិនតិចថ្ងៃខិនតិចពីដើមបងប្អូនដឹងហើយពីចំនួនសង្គមរាជនិយមដែលដីយើងក៏ត្រល់ក៏ត្រឡាចក៏កញ្ចក់ស្អេះគឺដីខ្មែរយើងពិតជាដីខ្មែរយើងចឹងឥឡូវហ្នឹងមិនមែនដីខ្មែរយើងទេដីយួនហើយអញ្ចឹងបងប្អូនដល់ស្រ័យហើយបងប្អូនមានអំណាចខ្ញុំជាប្រជារាស្ត្រខ្ញុំចិត្តតំណាងរាស្ត្រទាំងអស់ប្រគល់អំណាចឲ្យទៅព្រះអង្គជើបដោះស្រាយបូរណភាពដែលដីបានព្រោះតំណាងរាស្ត្រគ្រប់គណៈបកហ្នឹងគ្មានចិត្តដោះស្រាយបានទេបើព្រះអង្គលោកមានចិត្តដោះស្រាយបានហើយបើលោកដោះស្រាយបានហើយយើងទៅតើប្រគល់អំណាចឲ្យព្រះអង្គដើម្បីឲ្យព្រះអង្គដោះស្រាយតំណាងរាស្ត្រគ្រប់គណៈបកបើខ្លាចទេមិនដឹងមានទេព្រោះខ្លាចគេហើយបើព្រះអង្គលោកខ្លាចទេហើយព្រះអង្គលោកមិនដើរចាញ់ទេប្រចាំ9463ខ្ញុំចាំភ្លេចទេពាក្យថាព្រះអង្គលោកថាខែរះឆ្លងផ្លូវកូនកើតមុនឪបតាដើរលេងថានឹងទី1ទី2មនុស្សនៅលើលោកដែលចាប់កំណើតហើយមិនអាចបោកព្រះអង្គបានខ្ញុំចាំអត់ពេកទេថា9463ដែលព្រះអង្គជៀងទៀងអង្គរវត្តបានមកវិញគឺថាព្រះអង្គមានបញ្ញាជ្រះវៃហ៎មនុស្សនៅលើលោកដែលកើតចាប់កំណើតមកហើយមិនអាចបោកព្រះអង្គបានទេអញ្ចឹងពេលនេះគឺថាមានតែព្រះអង្គទេដែលព្រះអង្គមានទួលទីដោះស្រាយប្រជាជាតិបានព្រមតែបានហើយបើអស់លោកនៅចង់បានណាច់ហើយលោកមិនប្រគល់ណាច់ឲ្យព្រះអង្គដោះស្រាយប្រជាទេលោកនឹងតែហើយមិនត្រូវបានលួលទេសូមអភ័យទោសហើយខ្ញុំសូមសូមមុននឹងបញ្ចប់មកខ្ញុំសូមជូនពរដល់អាយដំទាំងអស់អស់លោកទាំងអស់ជាពិសេសដែលតំណាងរាបងចាស់ដែលព្រះអង្គជាងមកមានប្រជញ្ញមានអាយុយឺនយូរជាង100ព្រះវស្សាដើម្បីជាមនុស្សគ្រប់គ្រងដល់កូនចៅវិជារាខ្មែរឲ្យបានសុខសាន្តរហូតតរៀងទៅសូមអស់ជាបាល់ស្មានបាទសូមអរគុណអង្គThank you.
ូមរងចាំស្ដាប់ការផ្សាយសំឡេងអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ CTO នៅថ្ងៃស្អែកជាបន្តទៀតអង្គការយើងសូមទទួលយកការទីទៀតពីគ្រប់មជ្ឈដ្ឋានទូទៅតាមរយៈទូរស័ព្ទចំនួន4ខ្សែ012 36 36 22 012 53 2003 011 53 2003និង015 53 2003ឬតាមរយៈអ៊ីមែល info@lipparty.org សូមអរគុណឬពលរដ្ឋតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងបងតាមិនដឹកលើជាតិនឹងស្គាល់ពេលលីដល់ហើយបើយើងកំតាមិនដឹកលើជាតិនឹងស្គាល់ចាយដល់យើងរឹងរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីតាមដាយើងរំគឺអង្គរតានតានដោយជាតិយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវកាពីពុយពងជាតិសាសនាក្រោកឡើងខែមរាជាតិឆ្ងាយរួមគ្នាកសាងជាតិជាថ្មី